ngày nay dân khi nhom nâng nằm bong bóng tơ lên tức chú rũ bù xa nây tức đầy cả hết mình đơn kỳ bà xong chơi chứ mùi dân khi nhom từng ọc nè bà ដល់កន្លែងទឹកធ្លាក់តែម្ដងគឺសន្ធឹកនៃទឹកធ្លាក់លាន់រន្ទឺពេញព្រៃតែម្ដងបាទសូមបងប្អូនចូលរួមទស្សនាជាមួយយើងខ្ញុំយើងខ្ញុំនឹងផ្ដិតរូបភាពនៃទឹកជ្រោះដើម្បីឲ្យបងប្អូនបានទស្សនាហើយសូមកុំភ្លេចថាបងប្អូនមានពេលទំនេរអាចអញ្ជើញមកសម្រាកកំសាន្តក៏ដូចជាលំហែ
ក្រោយសម្រាប់ពីការងារផងដែរបាទបាទយើងមករដូវប្រាំងចេះគឺទឹកមិនច្រើនទេទឹកតិចតែយើងអាចយើងអាចងូតលេងក៏បានបាទយើងអាចងូតលេងបានបាទនេះគឺទឹកជ្រោះធ្លាក់មកពីលើតែម្ដងបាទបងប្អូនបានឃើញហើយសន្ធឹកលាន់កងរំពងពេញព្រៃតែម្ដងបាទហើយជាក់ផងដែរថាទីនេះជាសម្បូរជាតំបន់ដែលសម្បូរទៅដោយបងប្អូនជនជាតិភាគតិចអញ្ចឹងហើយបានជាបងប្អូនយើងដែលមកលេងទីនេះតែងតែមកជួបជួលបាទជួបជាជារបស់បងប្អូនជនជាតិភាគតិចនេះដើម្បីក្រងហើយថតជាអនុស្សាវរីយ៍ដែរបាទយើងឃើញថាទឹកធ្លាក់ខ្លាំងមែនតើបាទទឹកធ្លាក់ធំមែនតើយើងមើលទៅកម្ពស់ខ្ពស់ណាស់បាទទឹកខ្ពស់ណាស់ហើយនេះជានៅផ្នែកខាងមុខនៃទឹកខ្ពស់អំបញ្ញមិញបាទយើងមកប្រទូភាពនៅខាងមុខតែម្ដងបាទដោយសារខែប្រាំងអញ្ចឹងធាទឹកតិចដូច្នេះហើយល្បឿននៃការហូរពីលើមកខ្លាំងដល់ពេលមកដល់ខាងមុខវារៀងខ្សោយបន្តិចបាទនេះយើងប្រទូពីចម្ងាយតែម្ដងមកយើងថតរូបយកពីចម្ងាយនៅតំបន់នេះយើងអាចហែលទឹកលេងនៅខាងមុខនេះក៏យើងអាចហែលលេងបានប៉ុន្តែខាងលើនោះយើងមិនអាចតែយើងមិនអាចទៅដល់ទេបាទខ្ពស់ណាស់ខ្ពស់ពេកក៏អាចលោតបានតែនេះយើងទឹកអត់សូវខ្លាំងដែរមកខាងមុខទឹកអត់សូវខ្លាំងទេដើមឈើធំៗយើងអាចអង្គុយសម្រាកលេងអញ្ចឹងគឺបច្ចៈចិត្តមែនទែនបាទបច្ចៈចិត្តមែនទែនយើងអាចបាទសិនជាបងប្អូនមកកំសាន្តនៅទឹកជ្រោះបូសានេះអាចយកបាយយកអីមកញ៉ាំអញ្ចឹងក្រោមលប់ឈើបាទក្រោមលប់ឈើបច្ចៈបច្ចៈបាយឆ្ងាញ់មែនទែនណាបាទនេះគឺកន្លែងនេះគឺទឹកជ្រោះមួយចំទៀតដែលជ្រៅមែនទែនបាទជ្រៅមែនទែនយើងមិនអាចទៅបានទេហើយពីព្រោះថាមើលទៅជ្រៅបាទនេះអាចជ្រៅមែនទែនបាទខ្ញុំប្រាប់យករូបនេះដើម្បីឲ្យបងប្អូនបានឃើញថាជ្រៅមែនទែនយើងអាចទៅដល់ទេហើយខាងក្រោយទៅទៀតគឺស្ថិតតែព្រៃឈើបាទព្រៃធំធំក្រាស់ក្រាស់បាទគឺលន់ធំខ្លាំងមែនទែនបាទព្រៃក្រាស់មែនទែនមិនដឹងថាខាងទីទេសចរខេត្តគាត់មានផ្លូវចុះទៅដល់អត់យើងអត់ដឹងដែរថាឃើញក្រាស់ហើយនឹងជម្រៅវាជ្រៅដោយដូចខ្ញុំបានបង្ហាញបងប្អូនដឹងអញ្ចឹងណាជាអរគុណច្រើនសូមបងប្អូនដែលបានតាមដានទស្សនាជួយ Subscribe និង Share វីដេអូផងដែរបាទសូមអរគុណ